បាទជំរាបសួរបងប្អូននេះមកមើលពីសកម្មភាពក្រុមជាងយើងកំពុងតែហៀឆ្អឹងពីដានចាប់ឆ្អឹងពីដានឥឡូវនេះគាត់កំពុងដំណើរការវាយវិសវាយតកេចូលដើម្បីចាប់ឆ្អឹងពីដានបន្ទប់នេះវា4ម៉ែត្រ4ជ្រុងធ្វើតែឯងទេព្រឹករួចឆ្អឹងល្ងាចយើងចាប់សន្លឹកអញ្ចឹងធ្វើប្រហែលជាថា2ថ្ងៃបន្ទប់នេះមួយ2ថ្ងៃហើយណាបងប្អូនថ្មីសូមជួយចុច Subscribe សូមជួយចុចសញ្ញាកណ្ដឹងឲ្យ Channel ខ្ញុំបាទផងឥឡូវយើងកំពុងរៀបចំឆ្អឹងណាបងប្អូនត្រូវការជាងធ្វើពីដានជាងតកបន្ទប់គីងអីតាក់ទងមកក្រុមជាងខ្ញុំមកមានសេវាកម្ម25ខេត្តក្រុងហើយនឹងមានតទឹកតភ្លើងយើងធ្វើពីដាននេះគឺយើងតភ្លើងទៅជាមួយតែម្ដងហើយយើងកំពុងរៀបចំឆ្អឹងហើយបងប្អូនតាក់ទងមកតាមលេខទូរស័ព្ទTelegram 097 89 49 095ស័យដ្ឋាននៅខាងឃុំ02ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបងប្អូនតាក់ទងមកខ្ញុំមានសេវាកម្មបម្រើជូនអតិថិជន25ខេត្តក្រុងពីដាននេះតម្លៃវា1ម៉ែត្រការ៉េ$13យើងប្រើដែកក្រាស់ដែកស៊ីឡាយើងប្រើកម្រាស់វា27ហើយចំពោះថ្នាំក៏អញ្ចឹងដែរយើងប្រើថ្នាំល្អអត់ប្រើថ្នាំអន់ទេព្រោះយើងយកតម្លៃនេះយើងប្រើថ្នាំល្អឲ្យគេតែម្ដងហើយដៃក៏ក្រាស់ដែរបងប្អូនតាក់ទងមកពួកខ្ញុំនឹងបម្រើសេវាកម្មជូនបងប្អូនអតិថិជនគ្រប់ទីកន្លែងសេវាកម្មលឿនរហ័សបងប្អូនលឿនទាន់ចិត្ត